ដាច់ចិត្តហ៊ាននឹងអញជាមីស្រីមិនចាំបងអូនឈរគៀនគៀនអ្នកមិនដាច់ចិត្តហ៊ាននឹងអញជាមីស្រីព្រោះមិនឃើញអូនស្អាតទៅក្រៃចង់មើលស្រីអស់ឆ្អែតមុននឹងឡើងរហូតអូនថ្ងៃនេះអូនស្អាតស្អាតទៅក្រៃចង់មើលស្រីអស់ឆ្អែតមុននឹងឡើងរហូតចាំអត់ទេបងជឿនេះរត់ថ្ងៃឡើងសាំងផ្លេចហើយនៅតែបាញ់ចោលខ្លួនណូដល់គេបងជឿនេះអត់ជឿរត់ថ្ងៃឡើងសាំងផ្លេចហើយនៅតែបាញ់ចោលខ្លួនណូខ្ញុំយើងសន្តាឲ្យក្រុមមុំស្អាតស្អាតជួបជុំមិនសោះសោះផងទេស្អាតតែប៉ុន្តែអូនស្អាតជាងគេសរសើរទាំងអង្គក្នុងចំណោមនោះអ្នកអូនស្អាតដាច់គេចូលទីបងសរសើរទាំងអង្គក្នុងចំណោមនោះអ្នកអូនស្អាតដាច់គេនិយាយដល់ណែមិនឡើងរំអងសូមអញ្ជើញមាមីភ្លេងចប់អីលើហើយនិយាយដល់ណែមិនឡើងរំសូមអញ្ជើញមាមីភ្លេងចប់អីលើហើយចា៎គេប្រអប់មែនណាបងសរសើរគួរនិយាយតាមការពិតតើអូនស្អាតតែគេ